អាមេរិកបញ្ជូននាវាចម្បាំងច្រើនគ្រឿងឡោមព័ទ្ធវេនេស៊ុអេឡាតើអាចចាប់ខ្លួនជនផ្តាច់ការម៉ាដរ៉ូបានដែរឬទេរដ្ឋាការរបស់លោកប្រធានាធិបតីដូណាត្រាំបានបញ្ជូននាវាចម្បាំងជាច្រើនគ្រឿងទៅដាក់ពង្រាយនៅច្រកសមុទ្រកាបៀននៃប្រទេសវេនេស៊ុអេឡាតាមការអយិដឹងរបស់មន្ត្រីអាមេរិកគឺដើម្បីបើប្រើប្រន្តបដិការបង្ក្រាបគ្រឿងញៀនបន្ទាប់ពីក្រសួងយុត្តិធម៌អាមេរិកបានចេញដេការចោទនឹងចាប់ខ្លួនលោកប្រធានាធិបតីនីកឡាស់ម៉ាដរ៉ូពីបទឧក្រិដ្ឋកម្មគ្រឿងញៀន យោងតាមទីភ្នាក់ងារសារព័ត៌មាន Reuters ដែលស្រង់ប្រភពមន្ត្រីសេតាបិមានគឺនាយវិជាំងទាំងនោះត្រូវបានដាក់ពង្រាយនៅសមុទ្រកាបៀនក្នុងប្រੰត្តបត្តិការឃ្លាំមើលសកម្មភាពប្រូតុងប្រងាញដែលអាមេរិកប្រកាសថាត្រូវតែវិបង្ក្រាបប៉ុន្តែ Reuters បង្ហើបថាការដាក់ពង្រាយនាយវិជាំងទាំងនេះគឺជាការបង្រ្កាបការគៀបសង្កត់របស់លោកម៉ាដរ៉ូនិងសម្ពនបត្តិឲ្យដឹងថាអាមេរិកអាចនឹងមានសកម្មភាពយោធាលុកលុយចូលប្រទេសវេនេស៊ុឡាឆាប់ៗនេះប្រធានអ្នកតំណាងអាមេរិកលោកដូណាត្រាំបានបញ្ជាក់ថាក្រុមជំរឿនទាំងអស់មាននៅលើតុក ដោយរອບទាំងប្រន្តបັດការយោធាទៀតផងរដ្ឋាការរបស់លោកត្រាំបានដាក់ការកៀបសង្កត់ឲ្យលោកម៉ាន់ដ្រូបោះបង់អំណាចគឺមានរយៈពេល២ឆ្នាំដើម្បីរៀបចំការបោះឆ្នោតប្រធានាធិបតីឡើងវិញប៉ុន្តែសកម្មភាពការដាក់ពង្រាយនាវាចម្បាំងនេះគឺចាប់ផ្ដើមហើយក្នុងការប្រារព្ធកងទ័ពក្នុងជំហានដំបូងមុននឹងចូលដល់ដំណាក់កុំបញ្ចប់របស់ព្រៃការរបស់លោកម៉ាន់ដ្រូក្រៃ فول 러 មេបញ្ជាការកងនាវានៃបញ្ជាការភូមិភាគខាងត្បូងបានថ្លែងប្រកាសរបរមីននៅមន្ទីរប៉ង់តាកូនថាអាមេរិកត្រូវបង្កើនវត្តមានកងទ័ពនាវាចអាមេរិកនៅដែនសមុទ្រនៃជ្រาะសមុទ្រករាបៀនដើម្បីបង្ក្រាបនិងចាប់ខ្លួនឈ្មោះរដ្ឋប៉ុនគ្រឹងញៀនប៉ុន្តែប្រធាននាយកអាមេរិកខ្លះទៀតឲ្យដឹងថារដ្ឋាការរបស់លោកត្រាំនឹងបន្តទុកឲ្យមានរបបខុសច្បាប់ពាក់ព័ន្ធគណៈកម្មការគ្រឹងញៀននៅវេនេស៊ុឡាបន្តបង្កអសន្តិសុខតាមបន្ទប់នោះទេ តាយ៉ាងណាសកលភាមនីវៀចំបានសារព័ត៌មានអាមេរិកដែលដាក់ពង្រាយនៅសម្បត្តិកាបៀនគឺមួយសប្តាហ៍ប៉ុណ្ណោះបន្ទាប់ពីក្រសួងយុទ្ធសាស្ត្រអាមេរិកបានជិះលិកាជួបប្រក័ណ្ឌលោកម៉ាដ្រូនិងមន្ត្រីជាន់ខ្ពស់របស់លោកជាង១០នាក់ទៀតពាក់ព័ន្ធនឹងអូក្រិតកម្មគ្រឿងញៀនដែលជាផ្នែកមួយនៃផែនត្បាតការគៀបសង្កត់លោកម៉ាដ្រូចាក់ចេញពីដំណៃ កាលពីថ្ងៃទី1ខែមេសារដ្ឋាការរបស់លោកត្រាំបានប្រកាសថានឹងអាចលុបចោលការដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើរបបលោកម៉ាដេរ៉ូប្រសិនបើក្រុមប្រជាឆាំងរបស់លោកជួនកៃដូនិងបកសង្គមនិយមរបស់លោកម៉ាដេរ៉ូជឿដល់ការបង្កើតរដ្ឋាភិបាលអន្តរការដើម្បីទ្រោះត្រាយផ្លូវទៅរកការွေးឆ្នោតប្រធានាថ្បតៃឡើងវិញប៉ុន្តែរដ្ឋាភិបាលអន្តរការនេះពុំមានវត្តមានលោកម៉ាដេរ៉ូនោះទេសាររដ្ឋអាមេរិកនិងប្រទេសចិត្ត60ដែលជាប្រទេសជឿនលឿនខាងប្រជាធិបតេយ្យបានគ្រប់ត្រួតមេប្រជាឆាំងជួនកៃដូជា ចាប់តាំងពីលោកម անդ រ៉ូបន្តកាន់អំណាចជាប្រធានាធិបតីក្នុងការបោះឆ្នោតឆ្នាំ2018ដោយមិនមានភាពស្របច្បាប់ព្រោះតែការបោះឆ្នោតពេលនោះលោកម անդ រ៉ូបានកំចាត់คู่ប្រកួតរបស់លោកដោយការចាប់ខ្លួននិងក្លះទិញបង្ខំឲ្យរត់ចេញពីប្រទេស Pantaloque Maduro នៅតែបន្តកាន់អំណាចបានមកដល់ពេលនេះគឺដោយសារតែមានការគ្រប់គ្រងពីប្រទេសចំនួន4ធំៗរុស្ស៊ីចិនគុយបានិងអ៊ីរ៉ង់តែភ្លាមៗបន្ទាប់ពីដឹងថាអាមេរិកចោទនឹងចែងនៃការចាប់ខ្លួនលោក Maduro គឺក្រុមប្រជាងដឹកនាំដោយលោក Chun Gaido ក៏ចាប់បានធ្វើសកម្មភាពនយោបាយឡើងវិញក្រុមនេះបានកំពុងដឹកនាំការធ្វើបាតកម្មនិងការប្រមូលកម្លាំងគៀបសង្កត់ឲ្យលោក Maduro លៀឡែងពីដំណីនិងយល់ព្រមឲ្យមានការបោះឆ្នោតប្រធានាធិបតីថ្បໃដលឡើងវិញក្រោមរដ្ឋាភិបាលអន្តរការ ក្រមប្រជាងបានអំពីពានិយឲ្យកងតបបោះបង់ចោលរបបលោក마드로ឲ្យមកចូលរួមជាមួយនឹងក្រមប្រជាងឲ្យបានមុនរដ្ឋាភិបាលអន្តរការត្រូវបានបង្កើតឡើងនៅក្នុងពេលស្ថានភាពតឹងតែងជាថ្មីម្ដងទៀតនេះលោកជុនកៃដូត្រូវបានរត់អញ្ញាក្រមបញ្ជាលោក마드로ចេញដឹកការកោះហៅមកចោលសួរអំពីបដចោលដែលថាលោកគ្រប់ខិតជាមួយនឹងបរទេសដើម្បី pseudo រំលំរដ្ឋាភិបាលនៃប្រទេសខ្លួនឯងតែលោកជុនកៃដូមិនបានទៅបំភ្លឺតាមដឹកការរបស់រដ្ឋអញ្ញានោះទេ លោកកៃដូនៅតែប្រកាសថារបបលោកマドロនឹងជាប់ឆាប់ឆាប់នេះហើយលោកសង្គមថានឹងមានដំណោះស្រាយនយោបាយមួយដែលគ្មានលោកマドロជាប្រធានទេបប្តីទៀតនោះទេមានការព្រមមិនតាមវត្ថុមានវិជាចំបាំងរបស់សាររដ្ឋអាមេរិកដោយមានទាំងឧដ្ឋមភិកក្យនិងយន្តហោះចំបាំងលើដែនសមុទ្រកាបៀនជាប្រទេសវេនីសូឡាដែលមានសកម្មភាពដូចឡើងព័ត៌មានប្រទេសវេនីសូឡាក្រៅមេដឹកនាំបដិការម្នាក់នេះនឹងជួយលោកលួយវេនីសូឡាឱ្យអាចចាប់បង្ខំលើលោកマドロបោះបង់អំណាច ហ -no ើយបើមិនដូចឆ្នេះទេនឹងមានវាសនាដោយប្រធានាធិបតីប៉ាណាម៉ាលោកမានូអែលណូរីកាដែលកងទ័ពម៉ារីនអាមេរិកឡាវផតនឹងចូលចាប់ខ្លួនទាំងលោកកម្ពុជាមានអំណាចក្នុងដៃហើយនាំយកទៅដាក់គុកនៅរដ្ឋមៃអាមីការចាប់ខ្លួនមេដឹកនាំប៉ាណាម៉ាកាលពីឆ្នាំ1989គឺក្រោមបទចោទជាអ ுக រតិជនគ្រឿងញៀនដោយលោកមាតរ៉ូឡាវនេះដែរពីនាងខ្ញុំបញ្ញាភិភា7 info